ចង់និយាយថាអញ្ចាឥឡូវហ្នឹងគឺថាមានជាការទន្ទឹងរង់ចាំឲ្យតាលីហ្វៃឲ្យកូនគាត់ហ្នឹងនិយាយពីខ្មែរតើខ្ញុំចង់ឲ្យពួកគាត់និយាយពីខ្មែរខ្លាំងខ្លាំងនេះចង់លើពួកគាត់និយាយខ្ញុំដឹងថាពួកគាត់ត្រូវការពេលវេលាក្នុងការថតវីដេអូប៉ុន្តែសូមឲ្យពេលដែលថតហើយហ្នឹងចេញឲ្យលឿនលឿនមកនិយាយរួមទៅ fan ម្នាក់នេះតាំងពីតា post story ថានឹងមានគម្រោងថតវីដេអូពិសេសមួយមកកាន់ fan កម្ពុជាហ្នឹងគឺខ្ញុំចូលមើល account តាមិនក្រោមពី20ដងទេណាក្នុងមួយថ្ងៃព្រោះខ្លះអត់ទាន់ណានិយាយមែនបើអាយចង់ឲ្យក្រុមហ៊ុនផ្ដល់ដំណឹងឲ្យមុនថាខែណាខែណាអីចឹងណាស្រួលត្រៀមជាការត្រៀមលុយទុកទិញកាតបញ្ចូលមើលណាចាអាចប្រាប់មុនបានអត់ខ្សឹបខ្សឹបដាក់តិចក៏បានដែរចង់និយាយថាបន្ទាប់ពី TF Family ជំនាន់ទី4និយាយខ្មែរហើយគឺថាមានជាការចង់ដាក់បត់បិទភ្នែកឲ្យស្រមៃនៅទាំងអស់គ្នាអូយគេអត់ទាន់និយាយទេណាគេគ្រាន់តែមានគម្រោងតែខ្ញុំមានរំភើបរំភើបសុំអីច្រើនទេសុំតែផ្កានឹងដៃមួយហ្នឹងក៏បានដែរបើសិនជាមានអ្នកផឹកស្វឹងអាហ្នឹងឲ្យ fan 3ទៅណាខ្ញុំមិនដឹងទេបន្ទាប់ពីគេនិយាយខ្មែរហើយចាមានជាការសម័យអើយសម័យដល់ឲ្យគេអ្នកទាំងអស់គ្នាចាគឺដូចនៅក្នុងរូបហ្នឹងឯងឥឡូវហ្នឹងពិបាកសម្រេចចិត្តនេះយកមួយណាឥឡូវហ្នឹងរើសពណ៌ណាអ្នកទាំងអស់គ្នាជួយគិតគ្នាបន្តិចមើលរើសពណ៌អីចង់បានបែបពណ៌ស្វាយអញ្ចេះឬមួយក៏ចង់បានបែបក្រហមឆ្អិនឆ្អៅ green ក៏បានដែរឬមួយក៏ពណ៌ផ្កាឈូក pink pink នេះតែរើសយកពណ៌ទឹកសមុទ្រស្រាលឬមួយក៏ពណ៌ទឹកសមុទ្រដិតឥឡូវហ្នឹងឯងស្វាយហ៎អ្នកទាំងអស់គ្នាឬមួយក៏ខៀវពណ៌ pink ជាមួយនឹងពណ៌លឿងអីហ្នឹងគឺថាដាក់មករើសមកឆ្ងាញ់មកមករើសមករើសក្នុងវីដេអូហ្នឹងមកជាអាខ្ញុំឲ្យអ្នកទាំងអស់គ្នារើសហើយមិនខ្ញុំអ្នករើសទេអ៊ុយរៀងតិចតិចដែរហ្នឹងឯងអូយនិយាយលេងទៅអ្នកទាំងអស់គ្នាអើយគាត់បានតែពួកគាត់និយាយពីខ្មែរស្គាល់តែពីខ្មែរយើងគឺខ្ញុំសប្បាយចិត្តតែមិនចង់បានអីច្រើនទេក្នុងនាមជា fan អ្នកគ្រប់គ្រងម្នាក់នេះ។